ល no. ោករដ្ឋាភិបាលអង់គ្លេសអាចដាក់តន្តកម្មប្រធានក្លឹប Manchester City ដោយករណី Chelsea ដែររដ្ឋាភិបាលអង់គ្លេសអាចដាក់តន្តកម្ម Manchester City ដោយករណីក្លឹប Chelsea ដែរបន្ទាប់ពីមកចារក្លឹប Segmenzo បានជួបប្រជុំគ្នាជាមួយលោកបាសា Al-Assad ប្រធាននៃប្រដៃ Serie ដែលជាមនុស្សរបស់លោកប្រទីន Chelsea ត្រូវរដ្ឋាភិបាលអង់គ្លេសដាក់តន្តកម្មដៃបាក់លោកសម្បត្តិចូលទស្សនាការប្រកួតក្នុងរឿងរាជចរន្តទៀតដែលធ្វើឲ្យពួក Guest ស្ទើរតែខ្ស័យថនទៅហើយ ការពិណីនេះក៏ដោយសារតែក្លឹបនេះមានប្រធានលោករ៉ូម៉ានអាប់រ៉ូមូវីកជាមនុស្សចំណិតរបស់លោកពូទីនដែលជាប្រធានាធិបតីរុស្ស៊ីនិងជាមនុស្សម្នាក់បង្កើតសង្គ្រាមនៅក្រែនឡា។រហូតមកដល់ពេលនេះក្លឹបតោខៀវក៏មិនអាចលក់បានទៅសម្បត្តិរបស់លោករ៉ូម៉ានផ្សេងទឹកក៏ត្រូវបង្កកផងដែរ។មិនទាន់អស់ត្រឹមក្លឹបមួយនេះទេពេលនេះអង់ក្លេសក៏រកឃើញថាប្រធានក្លឹប Manchester City ម្នាក់ទៀតក៏បានតែក្តៀងជាមួយលោកបាសាអាឡាសាប្រធានាធិបតីសេរីផងដែរ។ ប្រតិ្សារីជាអ្នកយល់ស្របជាមួយរុស្ស៊ីក្នុងការលុកលុយក្រែនហើយក៏បានបញ្ជូនតបជរុស្ស៊ីខាងសម្បត្តិភូមិលិថែមទៀតក៏ប្រូតេលោកអាសាប់ជាគ្នារបស់លោកពូទីនតាំងពីយូរណាស់មកហើយដូចតែរឿងជួបប្រជុំព្រិនោះហើយទៅបអង់គ្លេសចាប់ផ្ដើមបន្ទុកចិត្តលោកសេកមិនស៊ូប្រធានក្លឹបមីស៊ីទីមួយវិញទៀតម្សិលមិញក៏ឃើញផុសតាងបន្តានទៀតនោះលោកសេកមិនស៊ូក៏ដំណើរជាន្តទៅទទួលដំណឹងដោយករណីរបស់លោករ៉ូម៉ានប្រធានក្លឹបឆែលស៊ីដែរ Inter Milan ចង់បានខ្សែប្រយុទ្ធចាស់វ័យរបស់ Menyo រូបនេះទុកទៅជំនឿ Alexis Sanchez ក្លឹប Inter Milan កំពុងបើកការចាប់អារម្មណ៍ទៅលើខ្សែប្រយុទ្ធវ័យជឿរបស់ក្លឹប Manchester United កីឡាករ Edison Cavani ត្រូវបានជំនួស Peleci Sanchez ចាក់ចេញជការប៉ុណ្ណាក្លឹប Inter កំពុងតែចង់រស់រើគ្រប់ប្រយុទ្ធ lang វិញតែពួកគេបានដាក់គោលដៅរកកីឡាករណាដែលមានបបិស័តខ្ពស់ស្រាប់ជាស្តាយដោយ Cavani ដែលធ្លាប់ប្រកបអាជីពនៅទឹកដីអ៊ីតាលីនេះកាលពី9ឆ្នាំមុនជាមួយក្លឹប Atalanta នៅកំឡុងពេលនេះគេអាចរកក្របបាល់បានរហូតដល់ទៅ104គ្របក្នុងការបង្ខំខ្លួន138លើកបម្យងទៅតាមសារព័ត៌មាន Daily Mail បញ្ជាក់ផ្សាយថាក្លឹប Inter បានដាក់កូនដៃចម្បងទៅលើកីឡាករវ័យ35ឆ្នាំក្នុងរដូវកាលនេះដែលគេនៅត្រូវផាត់កង់ត្រានៅលើកដៅខាងមុខនេះហើយចំណាំមិញ Inter អាចនឹងពិបាកលုံលោមចិត្តកัปានីបន្តិចព្រោះគេក៏ត្រូវបានក្លឹប Barcelona ចောင်းចាយចូវនឹងមានប្រប័យការខ្លះទៀតថាគេចង់ត្រឡប់ទៅលេងទឹកដីអាមេរិកទាំងបងវិញទៀតផងពេលផាត់កង់ត្រាជាមួយ Manchester United ប្រតិទិនដំណបានរ៉ពពីនេះនឹងអាចចាប់ដៃគ្នាធ្វើជាម្ចាស់ផ្ទះប្រតិការយូរ៉ុប2028ចក្រភពអង់គ្លេសនៅប្រទេសអឺឡង់អាចទទួលបានសិទ្ធិធ្វើជាម្ចាស់ផ្ទះរួមគ្នានៃការប្រកួតប្រតិការយូរ៉ុបឆ្នាំ2028បន្ទាប់ពីការដេញថ្លៃសិទ្ធិធ្វើជាម្ចាស់ផ្ទះនៅថ្ងៃផុតខាងមុខនេះបានមានប្រទេសផ្សេងចូលរួមប្រជែងឡើយជាការប៉ុនប៉ងសមាគមបាល់ទាត់នៅប្រទេសអង់គ្លេស ಸ್ កតឡែនវែលអឺឡង់ខាងជើងនិងសាធារណរអឺឡង់ពួកគេបានប្រកាសពីសំណង ចង់ធ្វើជាម្ចាស់ផ្ទះនៃប្រតិការយូរ៉ូក៏ពីខែមុនហើយពួកគេបានបោះបង់ចង់ទៀតក្នុងការធ្វើជាម្ចាស់ផ្ទះនៃប្រតិការ World Cup ឆ្នាំ2030ទៅវិញយើងតាមសារពីការរបស់កាសែត The Times បានដឹងថាមានតែចក្រភពអង់គ្លេសនិងអៀឡង់ប៉ុណ្ណោះដែលបានចូលរំលងថ្លៃក្នុងការធ្វើជាម្ចាស់ផ្ទះប្រតិការយូរ៉ូ2028ហើយ Harrison បានរយៈពេល48ម៉ោងទៀតនៅតែមានប្រទេសផ្សេងចូលប្រជែងព្រោះពួកគេនឹងត្រូវបានទទួលសិទ្ធធ្វើជាម្ចាស់ផ្ទះជាផ្លូវការ អបអរសាទរកីឡាកររូបនេះជោគជ័យក្នុងការធ្វើទេស្សកម្មភាពផ្លាស់មកបាស្អេឡូណាហើយតាមបណ្ដារក្លឹប AC Milan កីឡាករ Frank Hesy ត្រូវបានគេដឹងថាបានទទួលការធ្វើទេស្សកម្មភាពជោគជ័យហើយជាមួយបាស្អេឡូណាគណៈការប្រកាសចោទហតលែកការលើកក្រុមធ្វើឡើងក្នុងប្រមាណសប្តាហ៍ខាងមុខនេះ ជាការពណាស់កಾಂត្រារបស់ខេស៊ីនៅអេស៊ីមលែននឹងអសពលភាពក្រៅពីចរចារដោយកាលនេះហើយដូច្នេះមានន័យថារគីអាចចាក់ចែងបានដូចខ្ញុំទាំងឡាយខ្លួនខណៈកីឡាករសុចិត្តក៏នៅវល់ខាងលើบางជ្រើសយកបាសេឡូណាជាកូនដែលបន្តលើក្នុងអាជីពបាល់ទាត់បើយងទៅតាមអ្នកកាសាកីឡាល្បីល្បាញលោកឌីម៉ាស៊ីអូបានទំនេលដល់ថាខេស៊ីបានធ្វើតែសុខភាពជោគជ័យរួចរាល់ជាមួយបាសេឡូណាហើយរគីនឹងទទួលបានប្រាក់ពលកម្មចំនួន6.5លានរ៉ូក្នុងមួយឆ្នាំឬប្រហែល7លានដុល្លារក្នុងមួយឆ្នាំគណៈការប្រកាសលើកណ្ដា អតឹកមុខអីសោះកីឡាករបាសាម្នាក់នេះបានបោះសម្ដីដីដង Vinicius ក្នុងជាចំណេះ El Clasico មួយសល្មាញ់ខ្សែការពី Arigassian ពីក្លឹប Barcelona ត្រូវបានគេលើថាបានស្រ័យដីដងដាក់ខ្សែប្រយុទ្ធ Vinicius Junior កំឡុងការប្រកួតរវាងក្រុមគូប្រជែងទាំងពីរនៃអេស្ប៉ាញ El Clasico កាលពីថ្ងៃទី21ខែមីនាកន្លងទៅនេះ Real Madrid ដឹកនាំដោយលោក Carlo Ancelotti <laughs> បានរងបរាជ័យអាម៉ាស់បំផុតដោយបានចាញ់ក្រុម Barcelona របស់លោក Xavi Hernandez ដល់ទៅ4ទល់នឹង0នៅខាងនោះខ្សែប្រយុទ្ធ Eric Abrahamyang រកបាន២គ្រាប់ម្នាក់ឯង Ronald Araujo រកបាន១គ្រាប់និង Ferran Torres រកបាន១គ្រាប់ទៀតជាចំណុចដ៏គ្រគ្រេងរបស់បាស្ទូណាបានបង្កល់ឲ្យកីឡាករនៅអ្នកគំត្រមានការសប្បាយចិត្តខ្លាំងដោយក្នុងនោះ Garcia ដែលជាអតីតខ្សែការពាររបស់ Manchester City បានស្រ័យដូចដងដាក់ Vinicius Junior បន្ទាប់ពីការប្រកួតចប់ចតថាគឺឯមិនទេដូចជាអ្នកដែលនៅឆ្នះប៉លង់ដោរដូវកាលក្រោយគឺពីប៉លង់ដោហែ Garcia បានដូចដងទី Vinicius បែបនេះក៏អាចទទួលកីឡាករជម្រើសនេះធ្លាប់បានប្រសម្ភភាពប្រមាការការប្រដំរឺការនិទារកគេនឹងអាចឆ្នះពីប៉លង់ដោនាពេលអនាគត អង់គ្លេសប្រកាសឈ្មោះកីឡាករដូចជា Alexander Arnold និងកីឡាករ3រូបផ្សេងទៀតកីឡាករ Tariq Mitchell របស់ Crystal Palace និង Kyle Walker Peters ត្រូវបានការកកហើយចូលក្រុមរបស់ជម្រុះអង់គ្លេសលើដំបងក្រោយកីឡាករមួយចំនួនត្រូវបានដုတ်ចេញពីម្ចាស់ដោយសារបញ្ហារបួសខ្សែការពារស្លាបទាំងពីររូបបានចូលរួមក្រុមតតាមណៃអង់គ្លេសជាមួយអ្នកចាំទី Saul Johnston របស់ West Brom និងខ្សែប្រយុទ្ធ Oliver Watkins របស់ Aston Villa បាទប្រដន់នេះត្រូវបានធ្វើឡើងបន្ទាប់ពីការដកខ្លួនរបស់អ្នកចំទីអរនដមស្ដលខ្សែកាពីត្រិនអលិកសាន់ដឺរណលរីស្ដែមក្នុងខ្សែប្រយុទ្ធធំរបស់អប្រាហាមដោយសារពួកគេមានបញ្ហារបួស ន <me> <smalle> <od> េះជាឱកាសដ៏ធំសម្រាប់មីឆែលក្នុងការបង្ហាញខ្លួនឲ្យក្រុមអង់គ្លេសហើយ World <worries> Cup ដែលធ្លាប់ជួយក្រុមអុី20អង់គ្លេសឆ្នាំ World Cup កាលពី2017ធ្លាប់ចូលរួមក្រុមយុវជនជាងកម្រិតត្រៀមបានទទួលបានឱកាសក៏ហៅចូលជិតធំក្រុមអង់គ្លេសនៅទទួលភ្ញៀវស្វីសនៅថ្ងៃយន្តមុនពេលទៅតាទាងជាមួយកណ្ដាវ៉ាននៅថ្ងៃទី29ខែមីនានេះអត់អត់ លោក Kanté ថាក្រុមមួយនេះមានឱកាសបាន top 4ច្រើនជាង Spurs នៅរដូវកាលនេះលោក Ruben Fonseca Entonio Kanté នៃក្លឹប Tottenham Hotspur បាននិយាយថាក្លឹបក្រុម Fulham Arsenal មានឱកាសខ្ពស់ក្នុងការជាប់ top 4នៅតារាង Premier League នៅរដូវកាលនេះជាងក្រុមរបស់លោក Spurs ទិត្ធាននៅឈរនៅលេខ4បែប3-1កັບអាទិភាពទី20ខែមីនាកន្លងទៅស្របពេលក្រុមរបស់លោកបានឈរនៅលំដាប់ទី5ដោយចាញ់ពិន្ទុ Arsenal ជាងក្រុមលេខ4ចំនួន3ពិន្ទុដោយពីគីលោក Mikel Arteta នៅសាមួយប្រកួតខាងដៃលោក Entonio Kanté បាននិយាយថាវិធីតែម្យ៉ាងក៏បានដាក់សម្ពាធលើ Arsenal បាគីត យប់បីបន្ទុកឆ្នើឲ្យបានលោះសកការប្រកួត9ប្រកួតទៀតឲ្យសម្រាប់ពលយើងគឺការប្រកួតទាំងអស់ពេលដូចជាវគ្គប្រជព្រាត់ហើយឥឡូវនេះពលគេមានព្រៀបជាងពលយើងណាស់ព្រោះពលគេបានធ្វើការជាមួយក្រុមវគ្គជាច្រើនឆ្នាំមកហើយហើយពលយើងបានតេញយកកីឡាករនៅទីផ្សារដោះជាមួយក្រុមវគ្គដដាលប្រហែលជាពលគេបានត្រៀមខ្លួនរិយរល់ជាងពលយើងប៉ុន្តែខ្ញុំគិតថាក្នុងរយៈពេល5ខែមកនេះពលយើងបានធ្វើការងារដ៏អស្ចារជាមួយកីឡាករអស់ទាំងនេះហើយពេលនេះពលយើងអាចរិះសាកម្រិតកន្តិចិត្ត លូកាតារាឆ្នោតរូបនេះនឹងចាកចេញពីក្លឹបដែលពេញម្ល័យខ្លួនក្រៅចាប់រដូវកាលនិយូកក្លឹបជាម្ចាស់លោកអារីវ៉ាបែនបានបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាក្លឹបនឹងមិនបន្តកិច្ចសន្យាថ្មីទៅកាន់កីឡាករប៉ាឡូឌីបាឡាឡើយជាការប្រណាំងកង់ត្រារបតឌីបាឡានៅឯកលឋាន Alien Stadium នឹងអស់ប្រសិទ្ធភាពក្រៅចាប់រដូវកាលនេះដូច្នេះរូកេនឹងចាកចេញពីក្លឹបដែលពេញម្ល័យខ្លួនសម្រាប់ទីផ្សារដូរកីឡាកររដូវក្តៅខាងមុខនេះកំណារូកេមានពីជាចាំបារម្ភក្នុងការផ្លាស់ទៅកាន់ Liverpool, Manchester City, Inter Milan និង AC Milan ផងដែរ លោកអារីវ៉ាបែនបាននិយាយថាយើងនៅមិនមន្តតកងត្រាថ្មីដល់ទីប្លាឡើយយើងនៅមិនធ្វើសំឡាប់ផ្សេងទៀតឡើយប្រុសការសម្ដែងចិត្តត្រីបានធ្វើឡើងរួចផ្ដាល់ហើយអីយ៉ាទូដេហ៊ីកំពុងឡើងដៃខ្លាំងតែមេនយូបានសម្លឹងឃើញអ្នកចੰម្ទីនៅរ៉ាលីហ្កានោះនេះនឹងក្រឹមនាំចន់នៅរបដក្ដៅខាងមុខ Manchester United ត្រីបានជារីកកាមមកថាកំពុងតាមចៃចៃចង់បានអ្នកចੰម្ទីយ៉ាស៊ីនប៊ុនូរបស់សេវីឡានៅរបដក្ដៅខាងមុខ ជ ിക്കാ ប៉ុណ្ណោះអ្នកចំទិវិញ29ឆ្នាំសញ្ជាតិម៉ារ៉ុករូបនេះកំពុងតែបង្ហាញចំនួនលេងល្អខ្លាំងជាមួយសេវិឡាចាស់ស្ដាយឥឡូវនេះរូបគេក៏កំពុងខ្លាចចិត្តបេកភីមេណេជាមួយធេបាត់កតទាស់ដើម្បីប្រជែងយកពិនអ្នកចំទិឆ្នាំប្រចាំរដូវកាល La Liga ផងដែរយោងតាមកាសែតផ្សាយរបស់កាសែត The Mirror បានអាងថាមេនយូបានត្រៀមរូបខ្លួនរយលហើយដើម្បីចលចចានាំយកប៊ូណូបកកាន់ដោយអត្រាហ្វតនៅរលកាមកកណអ្នកចំទិរូបនេះត្រូវបានគេដឹងថាមានតម្លៃផ្ទៃចំនួន25លានប៉ោនឬប្រហែលជា33លានដុល្ល គ្រូថុំចរ៉ាត់ប្រាប់ឲ្យវីឡាត្រៀមលុយ60លានផោនដើម្បីដណ្តើមឆ្នោតនៃព្រីមៀរលីកម្នាក់ក្លឹបអាសាមវីឡាត្រូវបាននិយាយការថាកំពុងខ្លាចជីក្រុមចុងក្រោយមួយដែលបង្ហាញការចាប់អរំខ្លាំងក្នុងការចាត់តម្លែខាល់រាឆ្នោតរបស់ក្រុម Leeds នេះនៅដីកដាក់ខាងមុខចេះស្តាយក្រុមបង្វឹកលោក Steven Gerrard មានបំណងចង់ពង្រឹងជំរឿខ្សែបំរើរបស់កបតាមទៀតដែលបានព្យាយាមចោះតម្លែខាល់ កីឡាករ Rodrigo Bentenker និង Yves Bizuma បន្តមានទទួលបានជោគជ័យទៀតអំឡុងពេលទីផ្សារដោកីឡាករខែមករាកន្លងទៅចំណែកដល់ឥឡូវនេះកីឡាករ Calvin Phillips កំពុងត្រូវបានក្រុមវីឡាកំណត់ថាជាគោលដៅទីតសំខាន់មួយដែលបានទទួលជូនសំណើដ៏ធំមួយដើម្បីប្រជែងជាមួយក្រុមលំធំផ្សេងទៀតក្នុង Premier League ផងដែរហើយម្យ៉ាងតទៅទៀតយោងតាមកាសែត The Times បានបញ្ជាក់ទៀតថាក្រុមបាល់លកជរិតត្រៀមខ្លួនរួចរាល់ហើយក្នុងការចំណាយប្រាក់ប្រមាណ60លានផោនសម្រាប់កីឡាករវ័យ26ឆ្នាំរូបនេះ ក៏ដឹងផងដែរថាហ្វីលីបក៏ត្រូវបានភ្ជាប់ទៅដំណែងជាមួយក្រុមវេសសេបក្នុងយុគស ਾਲ ផងដែរបន្ទាប់ពីត្រូវបានគេគិតថាវិលឡាកំពុងតាមមុខគេសម្រាប់ការផ្ទេរយកកីឡាករជនអង់គ្លេសរូបនេះកាសេមេរ៉ូលើកឈ្មោះទៅកីឡាករម្នាក់ដែលអាចចំនួនដំណែងខ្លួននៅក្នុងក្រុមរីម៉ាត្រីតនាពេលអនាគតថ្មីថ្មីនេះកីឡាករកាសេមេរ៉ូបានធ្វើការវិតម្លៃអំពីសន្តិភាពបច្ចុប្បន្ននៅរីម៉ាត្រីតនៅក្នុងបោះសំភារជាមួយកាសែតអេសអេសឲ្យថានតែងបាននិយាយអំពីកីឡាករដែលអាចចូលមកស្នងដំណែង បន្ទាប់បណ្ដកកីឡាករស៊ីប្រេស៊ីរុននេះក៏បានបញ្ជាក់បន្ថែមថាខ្សែប្រយុទ្ធគ្រីណេមផេបានធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងនៅតំបន់ល្បីហើយគេថែមទាំងបានបកចម្ងល់សម្រាប់ការចតលែកខៅឬដារឆ្នាំស៊ីបារ៉ាននៅកណ្ដាលខាងមុខនេះទៀតផងចេសដိုင်းកាស៊ីម៉ារ៉ូបាននិយាយថាខ្ញុំប្រកាសថាគាត់ជាអ្នកគ្រប់គ្រងរបស់យើង Halet និង M20 ពួកគេមិនមែនជាកីឡាកររបស់ម៉ាត្រីតេទេហើយខ្ញុំក៏បានអាចនិយាយអ្វីបានដែរខ្ញុំមិនឃើញពីការរកគ្របបានរបស់ពួកគេនៅរបៀបដាក់គេលេងហើយពួកគេជាកីឡាករអាចា បន្ទាប់ពីនេះកីឡាករវ័យ30ឆ្នាំក៏បាននិយាយទៅផ្ទាល់អំពីអ្នកដែលអាចឈ្នះដំណែងរបស់ខ្លួននៅក្លឹបរីម៉ាត្រីតផងដែរដោយបានសម្ដៅចំចំទៅលើកីឡាករវ័យក្មេងអេនតូនីញ៉ូប៉្លង់កូកាសេបេរ៉ូបានបន្តទៀតថាប៉្លង់កូកំពុងតែមានភារៈចម្រើនគាត់ដូចក្មេងហើយយើងមិនអាចដាក់សំពីតទៅលើគាត់ច្រើនពេកទេខ្ញុំគាត់ថាគាត់ជាកីឡាករបាទទៅដែលអាចលេខក្នុងឈុតធំបានឫសាគាត់មានចរិតលក្ខណៈនិងគុណភាពខ្ពស់ប៉ុន្តែគាត់ត្រូវតែបន្តដោះខាតក្នុងដំណាក់កាលនេះជាមួយមិនសិនមិននឹងអាចចូលលេង ឥឡូវក واز ង់ទីម្នាក់រំពឹងថាបាសេឡូណាជាក្លឹបងាយស្រួលផ្ទេចូលជាងគេនៅលើក្តារខាងមុខសាកាពីស្លាត់ឆ្វេង نيك ូឡាស់តាកាលីហ្វិកូរបស់ក្លឹបបាសាក់មានភាពជាជាជាក់ថាវិជាឿងដងាយស្រួលសម្រាប់គេក្នុងការសំណាបផ្ទេទៅចូលរួមបាសេឡូណានៅលើក្តារខាងមុខនេះបន្ទាប់ពីខកខានការផ្ទេកាលពីខែមករាក្លឹបនេះមានបំណងចង់បានខ្សែការពារសង្ទីរុនេះដើម្បីមកប្រើប្រាស់ចំណ ላይ ជាមួយចូឌីអាល់បាដនៅរំពឹងថាការប្រមព្រៀងនឹងសម្រេចបាននៅពេលដែលក្លេខាងមុខក្នុងឆ្នាំនេះ តក្លីហ្វិកបានថ្លែងប្រាប់សារព័ត៌មាន TNT Sport ថាមានការចាប់អារម្មណ៍ក្លឹបមានការវិភាសាប៉ុន្តែពួកគេមិនទាន់ប្រឹងប្រែងឡើយវាជារឿងដ៏ស្មោកស្មាញសម្រាប់ក្លឹបនៅខណៈនេះប៉ុន្តែខ្ញុំក៏ថាវិធានការស្រួចជើងនេះក្នុងការចොចចាប់ទេនៅក្នុងខែមករាទូយ៉ាងណាក្តីខ្សែការពី29ឆ្នាំក្នុងនេះនៅតែបន្តការបដោតទៅលើកត្តាបកិច្ចជួយក្រុមអាសាសម្រាប់ពេលវេលាដេនេសសូជាមួយក្លឹបសម្រាប់ពេលកង់ត្រារបស់គេនឹងផុតកំណត់នៅពេលកណ្ដាលឆ្នាំ2023ខាងមុខនេះសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា